សន្ទុះថ្លៃទំនិញចាំបាច់ប្រចាំជីវភាពលើទីផ្សារខេត្តត្បូងឃ្មុំប្រចាំថ្ងៃច័ន្ទ1កើតខែមករាឆ្នាំជូតតោស័កពុទ្ធសករាជ2៦៤ត្រូវនឹងថ្ងៃទី16ខែវិច្ឆិកាឆ្នាំ2020អង្ករផ្កាម្លិះរំដួល1គីឡូក្រាមតម្លៃ3៥០០រៀលអង្ករសែនក្រអូប1គីឡូក្រាមតម្លៃ3៦០០រៀលអង្ករចម្រុះ1គីឡូក្រាមតម្លៃ1៩០០រៀលអង្ករអ៊ីអែ1គីឡូក្រាមតម្លៃ1៩០០រៀលអង្ករសែនក្រអូបសើម1គីឡូក្រាមតម្លៃ1១០០រ
60រៀលដំឡូងមីស្រស់នៅដា1គីឡូក្រាមតម្លៃ360រៀលម្រេច1គីឡូក្រាមតម្លៃ15000រៀលសាច់ជ្រូក3ជាន់1គីឡូក្រាមតម្លៃ22000រៀលសាច់គោ1គីឡូក្រាមតម្លៃ40000រៀលសាច់មាន់3សាច់1គីឡូក្រាមតម្លៃ15000រៀលសាច់មាន់ស្រែ1គីឡូក្រាមតម្លៃ27000រៀលត្រីរ៉ស់ស្រែ1គីឡូក្រាមតម្លៃ18000រៀលប្រេងសាំងធម្មតាតេឡា1លីត្រតម្លៃ2900រៀលប្រេងម៉ាស៊ូតតេឡា1លីត្រតម្លៃ2600រៀលសូមអរគុណ